ស្រឡាញ់គ្នារាប់ឆ្នាំមកបែកគ្នាត្រឹមមួយថ្ងៃគួរតែស្ដាប់នៅអត្ថបទនេះទំនាក់ទំនងស្នេហាដែលចំណាយពេលរាប់ឆ្នាំជាមួយគ្នាមិនមែនជារឿងងាយនោះទេព្រោះវាបានឆ្លងកាត់រឿងជាច្រើនការចងចាំមានច្រើនរាប់មិនអស់ហើយមនោសញ្ចេតនាក៏កាន់តែជ្រាលជ្រៅកាត់ផ្ដាច់មិនបានពេលវេលាកាន់តែដើរទៅមុខរឿងខ្លះយើងមិនចង់ឲ្យកើតឡើងវាក៏បានកើតឡើងហើយអ្វីដែលជឿចាប់បំផុតគឺរស់នៅឡើងវិញបន្ទាប់ពីស្នេហាជាច្រើនឆ្នាំនោះបានបញ្ចប់អ្វីដែលនៅសេសសល់គឺម្នាក់នឹងមានអារម្មណ៍ថាឈឺចាប់គ្រាន់តែម្នាក់អាចខ្លាំងម្នាក់អាចតិចទៅតាមទំហំនៃសេចក្តីស្រឡាញ់ដែលយើងមានបើអ្នកកំពុងទៅជួបរឿងបែបនេះអ្នកប្រកាសជាដេកយំដេកនឹកគេជាពិសេសនៅពេលយប់ព្រោះវាជាពេលដែលអ្នកឈឺចាប់បំផុតតោះមកស្ដាប់បន្តិចទៅយ៉ាងណាក៏អាចដកគូក្បាលអ្នកនឹកគេបាន2នាទីដែរថ្ងៃដំបូងដែលអ្នកបែកគ្នាអ្នកប្រកាសជាឈឺចាប់ណាស់មែនទេអ្នកពិបាកទទួលយកស្ថានភាពបែបនេះណាស់មែនទេទឹកភ្នែកអ្នកហូបហូរចុះមកសឹងតែមិនអាចទប់បានហើយអ្នកចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងស្រាលគ្មានអ្វីជាប់ខ្លួនតទៅសោះថ្ងៃបន្ទាប់មកអ្នកនឹងកាន់តែនឹកគេអ្នកកាន់តែពិបាកទ្រាំអ្នកពិបាកដល់ចេញទៅក្រៅទាំងព្យាយាមធ្វើដូចគ្មានរឿងអ្វីណាស់មែនទេអ្នកមានអារម្មណ៍ថាឯកាខ្លាំងស្ងប់ស្ងាត់ខ្លាំងបន្ទាប់ពីម្នាក់នៅដល់ចេញទៅហើយកាន់តែតឹងណែនក្នុងទ្រូងឲ្យនឹកម្នាក់នោះប៉ុន្មានថ្ងៃកន្លងផុតទៅអ្នកទ្រាប់លែងបានហើយមែនទេអ្នកចង់ជួបគេអ្នកចង់និយាយជាមួយគេណាស់មែនទេអ្នកទាញទូរស័ព្ទមកសរសេរពាក្យក្នុងចិត្តជាច្រើនដើម្បីផ្ញើទៅគេឲ្យគេយល់តែបន្ទាប់មកទៀតអ្នកក៏បានលុបវិញរួចបោះទូរស័ព្ទចោលទៅម្ខាងហើយបន្តយំទាំងទ្រូងស្ទើរធ្លាយមួយយប់មួយយប់អ្នកចូលមើល profile Facebook គេ Instagram គេអ្នកដឹងគេយ៉ាងម៉េចហើយសុខសប្បាយទេស្អាតជាងមុនទេហើយតែងដេកមើលរូបថតគេទាំងភ្នែកកំពុងយំបន្ទាប់មកអ្នកមើលរូបថតចាស់ចាស់ដែលថតជាមួយគ្នានឹកឃើញរឿងពីមុនពេលខ្លះក៏ញញឹមហើយរូបខ្លះទៀតធ្វើឲ្យបេះដូងអ្នកខ្ទេចខ្ទីយ៉ាងខ្លាំងមួយខែបន្ទាប់មកសឹងតែខ្លាចជាមនុស្សផ្សេងភ្នែកចាប់ដើមធ្លាក់រូបរាងស្គមជាងមុនមិនសូវខ្វល់ខ្វាយជាមួយអ្នកណាមិននិយាយស្ដីមិនចង់ធ្វើអ្វីទាំងអស់ក្រៅពីសំងំខូចចិត្តតែម្នាក់ឯងក្នុងបន្ទប់អ្នកចង់ត្រូវជាមួយគេណាស់តែគេមិនត្រឡប់មករកអ្នកវិញឡើយហើយអ្វីដែលអ្នកអាចធ្វើបានពេលនេះគឺយំនិងព្យាយាមរស់ឲ្យផុតមួយថ្ងៃមួយថ្ងៃមកដល់ត្រឹមនេះអ្នកប្រហែលជាឈឺចាប់ណាស់មែនទេតើអ្នកអាចផ្លាស់ប្ដូរអ្វីបានខ្លះសាក់ផ្ដើមជាមួយជំហានបន្ទប់បានអត់បើអ្នកនៅមិនទាន់គេងលក់ទៀតយកសៀវភៅមកអានមកគឺអានដោយយកចិត្តទុកដាក់បំផុតព្រឹកឡើងរៀបចំខ្លួនទៅធ្វើការឲ្យបានស្អាតបាតបាញ់ទឹកអបឲ្យក្រអូបហើយទៅដៃភាពជាជាខ្ចង់អារម្មណ៍ធ្វើការឲ្យបានល្អបន្ទាប់មកចេញទៅក្រៅយកខ្យល់អាកាសឬផឹកកាហ្វេធ្វើការដែលនៅសល់ឬមើលអ្វីដែលអាចជួយឲ្យអ្នកមានអារម្មណ៍ល្អបានឈប់រំលឹកពីគេទៀតធ្វើខ្លួនឯងរឹងមាំមិនយូរទេអ្នកនឹងធូរស្រាលពីការខូចចិត្តនោះ
កុំយំទៀតបានទេព្រោះភ្នែកអ្នកនឹងធ្លាក់ខ្មៅលែងស្អាតទៀតហើយ។